បាទសូមអញ្ជើញទស្សនាបាទការប្រកួតបាទគូម៉ារ៉ាតុងបាទអន្តរជាតិដណ្ដើមប្រាក់លានបាទរបស់ជើងឯកគូជុលបាទទឹកទី1របៀបបង្គោលក្រហមផលសភ័ណ្ឌបង្គោលខៀវហ៊ុនលួងពេលេបូរេរ៉ាំបាទសូមបញ្ជាក់ថាការប្រកួតម៉ារ៉ាតុងនេះគឺតែ3ទឹកទេបាទអញ្ចឹងមិនចាំបាច់ស្រៀមតោកទេទឹក1គឺបាយយកតែម្ដងបាទដល់ឡៃខឹមឌីម៉ាបានឡើងទៅចាំដណ្ដើមប្រាក់លានមុនហើយដល់យកឈ្នះមុននេះបាទដោយគូដៃគូឲ្យសន្លប់នៅក្នុងទឹកទី2បាទតតក្រោមបាទរបស់ខ្លួនលោកកែកស្ដាំបាទរបស់សភ័ណ្ឌអូយឡើងកំហោតែងហើយបាទបកកែមិញមិញរបស់សភ័ណ្ឌបាទទៅលើថ្ងាស់បាទខ្លួនលោកមកគល់ភៀវបាទតតឆ្វេងបាទសភ័ណ្ឌបាទមិនបង្អង់ទេគាត់ថាមិនមែនការប្រកួត5ទឹកបាទគឺតែ3ទឹកអញ្ចឹងការប្រកួតត្រូវតែសម្រុកតាំងពីទឹកទី1តែម្ដងកែកឆ្វេងអូយល្អណាស់បាទរបស់សភ័ណ្ឌតាមខៅឆ្វេងសាំសងវិញអើយបាយបាត់ហើយបាទហ៊ុនលួងបាទបាយឆ្កាស់ខាងលើបាទតាត់ក្រោមកែកស្ដាំបាទរបស់សភ័ណ្ឌល្អណាស់បាទខណៈដែលហ៊ុនលួងកំពុងតែសម្រុកបាទទៅលើសភ័ណ្ឌធាក់ស្ដាំបាទរបស់ហ៊ុនលួងបាត់ស្ដាំសភ័ណ្ឌសងបាទថយផុតពីហ៊ុនលួងអូយបាទសោយឆ្វេងបាត់ដងខ្លួនម្ដាយសាំសងវិញបានល្អផងដែរបាទរបស់ហ៊ុនលួងកែកបោះឆ្វេងខុសបាទសងវិញរបស់សភ័ណ្ឌបាញ់មិញតតឆ្វេងបាទសភ័ណ្ឌថយផុតទៀតតតតាមសងរបស់ពុនលោកតតក្រោមកាត់បាទរបស់សភ័ណ្ឌបាទតតឆ្វេងសភ័ណ្ឌខៅឆ្វេងខៅស្ដាប់កែងពុះពីលើបាទរបស់សភ័ណ្ឌតតសាំងសងវិញបានល្អរបស់ពុនលោកបាទវាយអត្តាល្អមែនទែនបាទតតក្រោមអូចេតនាទេគេថាតតស្របបាទ2017ម៉ូតូ Honda ត្រៀមឆ្នាំ2017បាទទូរស័ព្ទ iPhone 7លុយសុទ្ធបាត់រៀលរៀលនិងរង្វាន់ជាច្រើនទៀតបាទសូមអញ្ជើញទស្សនាជីវតនទឹកទី2ការប្រកួតម៉ារ៉ាតុនអន្តរជាតិដណ្ដើមប្រាក់លានអូយបាទបណ្ដៃស្ដាប់របស់ពុនលួងបាទជាកិច្ចស្វាគមន៍តាមទឹកទី2កែងស្ដាប់តតឆ្វេងសងរបស់សភ័ណ្ឌបាទចូលមកតាមម៉ាស៊ីនយកតែម្ដងបាទតតក្រោមរបស់ពុនលួងសភ័ណ្ឌកំពុងតាមគៀងពន់លួងថយបាទថយទៅថយលីពុថៅបាទគាត់ឆ្វេងកែងស្ដាំបាទរបស់សភ័ណ្ឌបាទមិនអីស្ដាំបានល្អបាទសងវិញទាត់ស្ដាំថែមទៀតរបស់ពន់លួងបាទស្ដាំសភ័ណ្ឌគាត់ឆ្វេងបាទពន់លួងគាត់ឆ្វេងមកជើងថែមទៀតចង់ល្បាតគ្រប់សងឆ្វេងមកជើងវិញបានល្អរបស់សភ័ណ្ឌគាត់ឆ្វេងបាទថយផុតធាក់ទល់ចំតឡាការពារបាទបាក់ស្ដាប់បាទរបស់សភ័ណ្ឌកែងឆ្វេងបាទបីញែកប្លោកគ្រប់ល្អណាស់បាទមកកែងឆ្វេងមុននេះរបស់សភ័ណ្ឌបាទរបស់ផុនលោកគាត់ក្រោមកាត់បាទរបស់សភ័ណ្ឌសភ័ណ្ឌបាត់ស្ដាប់គាត់ឆ្វេងចាក់ជើងចុះខៅឆ្វេងបាត់ស្ដាប់សងកែងស្ដាប់កាត់លឿនណាស់បាទរបស់សភ័ណ្ឌបាទថាប៉ះឡងបាទបាត់កែងស្ដាប់បាទគេចផុតពីផុនលួងពីការវាយកែងអបិញមិញរបស់សភ័ណ្ឌពីគួយគូមុនក៏វាយកែងច្រើនដែរបាទឌីម៉ាក៏ចាញ់កែងដែរដោយទួលឲ្យសន្លប់បាទទឹក2ឥឡូវគូទី2នេះក៏ប្រើកែងដែរបាទបីកែងចេញច្រើនដូចគ្នាតតស្ដាំបាទឯឆ្វេងរបស់សភ័ណ្ឌសងគុំស្ដាំបាទរបស់ហ៊ុនលួងកាច់គ្នាបាទដួលទាំងពីរនេះលោកអញ្ញាកណ្ដាលចាប់បែកបាទក្រោមបាទសភ័ណ្ឌសងស្ដាំមកជើងវិញរបស់ហ៊ុនលួងគាត់ស្ដាំមកជើងថាវាកែងបាត់បាត់ឃុំជាប់តែស្នាមឈាមតាំងពីទឹកទី1ហ្នឹងនៅតែហូរបាទមកទៀតហើយបាទសម្រាប់ហ៊ុនលួងបែកតាំងពីទឹកទី1ហ្នឹងគាត់ស្ដាំបាទហ៊ុនលួងគាត់ក្រោមសងបាទរបស់សភ័ណ្ឌគាត់ឆ្វេងហ៊ុនលួងបាត់ឃុំកែងប្លោកបាទគាត់ក្រោមរបស់សភ័ណ្ឌគាត់ឆ្វេងសងរបស់ហ៊ុនលួងបាទពីទឹកទេបាទប្រមាណទឹកពីរបស់វ័យសម្រាប់គ្នាដូចកម្លាំងនឹងចាញ់អ
2បាទសូមអញ្ជើញទស្សនាជាបន្តទៀតបាទឈានចូលដល់ទឹកទី3ដែលជាទឹកប្រាច់ព្រាត់ហើយបាទការប្រកួតម៉ារ៉ាតុនអន្តរជាតិដណ្ដើមប្រាក់លៀនបាទគ្រាន់តែដើមទឹកទី3គេថាស្វាគមន៍ទាត់វិជ្ជាឡោកការពារបាទហើយបាទអីទេបាទអាចប្រកួតបានធម្មតាសម្រាប់ប្រកួតជាប៉ុនលួងបាទពេលលេងបរិរ៉ាប់ប្រដាក់ដៃគ្នាបាទទាត់ឆ្វេងរបស់សុផាន់ជកុំឆ្វេងបាទសុផាន់បាក់តាមសងទាត់តាមខែទៀតបាទរបស់ប៉ុនលួងរឹងដូចជាបាទចាប់ប្របាបាទប្របាក្នុងការព្រួលឲ្យច្រឡំណាស់បាទមិនតាមសង្កេតមើលអ្នកទី2កែឆ្វេងបាទរបស់សុផាន់បាទរបស់សុផាន់បាត់ដាក់បាត់កែងញាច់របស់សុផាន់សងគ្រាចូលចាប់ពីប៉ុនលួងពេលលេបរិរ៉ាប់បាទព្យាយាមចាក់ប្រាជង្គង់ចេញបាត់តាមមកបបាក់មុខបាទមកកែងស្ដាប់របស់ប៉ុនលួងអមាញ់មិញទាត់ឆ្វេងបាទរបស់ប៉ុនលួងស្របនឹងការទាត់កាត់ក្រោមរបស់បាទសុផាន់បាទវាដល់ខ្លួនដៃឆ្វេងរបស់សុផាន់ទាត់ឆ្វេងបាទរបស់ប៉ុនលួងទាត់ក្រោមសងរបស់សុផាន់បាទប៉ុនលួងដាក់ចូលបាត់ស្ដាប់កាត់កែងស្ដាប់បាត់ឆ្វេងក្រុមនៃការទាត់ឆ្វេងរបស់ប៉ុនលួងបាទដាក់ចូលទៅត្រូវដូចគ្នាបាទថាសម្រុកមកប្រើសម្រាប់កីឡាករទាំងពីរទាត់ឆ្វេងប៉ុនលួងទាត់ក្រោមបាទរបស់សុផាន់ទាត់ក្រោមកាត់មួយទៀតរបស់ប៉ុនលួងតាមបាត់ស្ដាប់ពីដៃឲ្យដល់បាទរបស់សុផាន់ពេលវេលាសល់50វិនាទីទៀតបាទសម្រាប់ទឹកទី3ដែលទឹកប្រាច់ព្រាត់បន្តទៀតនឹងរកអ្នកឡើងទៅវគ្គដណ្ដើមប្រាក់លៀនប្រាច់ព្រាត់ហើយបាទការប្រកួតម៉ារ៉ាតុនអន្តរជាតិអូយបាក់ស្ដាប់បាទរបស់ប៉ុនលួងគាត់ក្រោមសុផាន់គាត់ក្រោមកាត់គាត់ក្រោមបង្ហែមទៀតរបស់ប៉ុនលួងបាក់ហើយស្ដាប់បាទរបស់សុផាន់បាត់ស្ដាប់បាទសុផាន់កែងបាត់ស្ដាប់បាទតែបាត់ឃុំជាប់ពីប៉ុនលួងបាទពីការវាយកែងរបស់សុផាន់ទាត់ស្ដាប់បាទរបស់ប៉ុនលួងទាត់ខោរបស់សុផាន់បាទបាត់ស្ដាប់បាទរបស់សុផាន់ចាប់ទឹកទី3ទស្សនិកជនជាទីមេត្រីការប្រកួតចប់ពេញ3ទឹកហើយឆាយក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយឯកជនជ័យជំនះបានទៅលើកីឡាករបងគុលឃីវប៉ុនលួងបេលេបូរីរ៉ាបាទខ្ញុំជឿជាក់ថាទស្សនិកជនប្រហែលជាដឹងប្រវត្តិឈីមលីម៉ាច់ច្រើនមែនទែនអញ្ចឹងមិនបាច់ខ្ញុំជម្រាបបន្ថែមទេគឺមកចាប់អារម្មណ៍ទស្សនាការប្រកួតលើសាយវៀនតែម្ដងព្រោះថានេះគឺជាការប្រកួតចុងក្រោយរបស់បាទអ្នកឈ្នះនឹងទទួលបានប្រាក់លៀនក្នុងកម្មវិធីម៉ារ៉ាតុងកោជុលសូមបញ្ជាក់សារជាថ្មីហ៊ុនលួងបង្គោលគៀវឈីមឌីម៉ាបង្គោលក្រមួយជើងស្ដាំបាទសេរីក្លឹបពេលគឺមុំមុំណាស់ម៉ៃសុតពេលេធ្លាប់ចាញ់ផលសុផាន់តែហ៊ួនលួងមកសងសឹកឲ្យពេលេបានសម្រេចដោយឈ្នះបន្ទុកចាយកម្លាំងច្រើនសម្រាប់កីឡាករថៃក៏ដូចជាកីឡាករកម្ពុជាតែគីមីម៉ាមានតែមត្រង់ថាគាត់អាចសម្រាកបានមុន3នាទី3ទឹកបាត់អញ្ចឹងក៏មានកម្លាំងរៀងដកបានវែងជាងកីឡាករថៃបន្តិចដែរតែនៅតែបានសម្រាកដូចគ្នាអញ្ចឹងបាទឃើញថាអ្នកទាំងពីរនៅរងចាំមើលគ្នាទៅវិញទៅមកធាក់ទៅវិញទៅមកឥឡូវនេះទីម៉ាធាក់បានមកជើងស្ដាំជូតជើងឲ្យស្គួតតិចងាយស្រួលបំផ្លាស់ទីទីម៉ាបាទ
បាទរយៈនេះគឺជោគជ័យមែនតើឆ្នាំ2017គឺជាឆ្នាំជោគជ័យបំផុតរបស់ឌីម៉ាចូលមួយចូលមួយញុលញុលតែត្រៀមតែខុំមកឆ្វេងឆក់បដៃរបស់ឌីម៉ាមិនដែលមានប្រវត្តិមកទេហ៊ុនលួងប្រយ័ត្នច្រើនមែនតើក្នុងទឹកទី1នេះចូលចូលចូលយ៉ាឆោត្រឹងចូលចាំមើលសិនចាក់ខាងក្រោមឌីម៉ាមួយឌីម៉ាចាក់សងតែហ៊ុនលួងខកឆក់មកដៃស្ដាំល្អមែនតើបានមួយប្រាដៃមួយប្រាជើងធាក់ទប់ហើយក៏បានបញ្ចប់ទឹកទី1បាត់ទៅហើយក្នុងឆ្នាំ2018នេះទៀតសោតឌីម៉ាក៏កំពុងត្រៀមបង្កើតប្រវត្តិសាស្ត្រជាបន្តទៀតទឹកទី2សង្ឃឹមថាការសម្រុករបស់កីឡាករទាំងពីរនឹងអាចប្រែប្រួលបានច្រើនជាងមុនសម្បជាតិអាគូនេះគឺ5ទឹកបាទតែក្នុងមួយទឹកមានតែ2នាទីទេបាត់ឆ្វេងហ៊ុនលួងបាត់អីចាបោះមកជើងទីមកចាក់ខាងក្រោមឆ្វេងស្ដាំរបស់ហ៊ុនលួងវិញរងងំមែនតើសម្រាប់ហ៊ុនលួងយល់មួយមួយជាយឹកតែខាងក្រោមទីមកចាក់ខាងក្រោមមួយបាត់ពេញផ្លូវតែម្ដងលាន់តែផ្លាប់ញុលបាទលោកវិញល្អមែនតើបោះនៅខាងលើសងឆ្វេងវិញវាយពោះតាត់តាមមួយបោះត្រូវទេញុលឆ្វេងទៅដែរសម្រាប់ឌីម៉ាយីយឹងធាក់ហើយចូលហើយចូលនៅចលោច្រើនហ៊ុនលួងក៏ដឹងថាកីឡាករខ្មែរភាគច្រើនល្អកាយណាស់បាទតែហ៊ុនលួងនេះល្អដៃចាក់ខាងក្រៅមួយតែអត់ធ្វើខ្លួនឯងនេះមកហើយតែចេញដៃម្ដងៗគឺច្រើនតាមមែនតើហ៊ុនលួងយកឆ្វេងមួយទៀតយកឆ្វេងមួយទៀតបាទជាយឹមឯឡង់ប្រេតតហើយយកឆ្វេងម្នាក់មួយយកឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងមួយទៀតពេញតែម្ដងហ៊ុនលួងបាទនេះមកចាំងលេឡាចាក់ឆ្វេងខាងក្រៅមួយរឹងអឺតែម្ដងមួយទៀតឌីម៉ាញុលឆ្វេងទៅដែរញុលវិញបាច់តាមប្រអើបតិចបាត់ហើយមិនបញ្ហាសម្រាប់កីឡាករឌីម៉ាញុលឆ្វេងទៅដែរបាច់ឆ្វេងគួរគួរសិនគាត់ឈោះចូលប្រុកដាក់មួយទៀតតែចប់ទឹកទីវេឈានចូលដល់ទឹកទី3ញុលឆ្វេងលក្ខណៈវាយឆ្វេងបត់តាមឌីម៉ាឆ្វេងតាមឆ្វេងតាមចូលអូអាលើកបោកគួរតែដល់ខាក់ឆ្វេងមួយទៀតឌីម៉ាឌីម៉ាចូលញុលញុលហត់បត់តាមមិនរកកែងតាមមិនរកហើយទឹកមួយនិងទឹកពីរកន្លងមែនតើញុលញុលកែងបាក់មួយទៀតរៀងចំពុកជើងតិចបាទបត់តាមស្រែកអញ្ចឹងក៏ដូចគ្នាដែរកំពុះគួរជាងណាចូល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 កន្លាតសអត់ធាក់មួយទៀតអីចាកែងតាមមួយទៀតបៃឆ្នាំសងវិញមនុស្សអត់ធាក់ចូលបុកចង្គំចង្គំកែងបត់ចង្គំកែងអើយអើយហត់ចំនេះកន្លាតសរុញទីមកទួលពីតែម្ដងបុកមែនតែនៅទឹកទី3នេះបាទកម្លាំងកម្លាំងតិចសិនដាក់មកប្រើមិញ1នាទីគត់តែម្ដងបាទ1នាទីគត់តែនេះមកដាក់មកប្រើធ្វើឲ្យទស្សនិកជនគ្រប់ត្រមែនតើហើយខ្លះមកត្រូវខ្លះតែនេះក៏ជាការសប្បាយចិត្តមួយផងដែរចុកគុំឌីម៉ាមួយទៀតហើយៀបជាប់តែម្ដងគុណលួងព្រោះថាមិនហ៊ានដូរចុកគុំជាមួយអញ្ចឹងទៅសុំហក់តោមករួចសិនណាបាទទស្សនិកជននេះគឺគេហៅថាកំពុងតែហូហូនៅទៅពីធ្វើការប្រកួតគ្នាចង្គំបុកទៅបុកមករុញឌីម៉ាសុំរត់ផ្លាស់ទីតិចសិនញោឆ្វេងទៅដែរហ៊ុនលួងជាយាមប្រងចូលឌីម៉ាហក់បញ្ឆោតចូលវិញថយដូចគ្នាគាត់ខាងក្រៅមួយហក់គាត់ស្ដាំរបស់ហ៊ុនលួង
សូមអរគុណដល់កូចុលបង្កើតធម្មពលនិងភាពច្រើនវៃជាមួយវីតាមីន B6 B12 និងតូរីនទឹកទី4យ៉ាងនេះសោះ2ទឹកទៀតបាទទឹកនេះនិងទឹកចុងក្រោយអើហើយជារកឃើញហើយបាទ2ទឹកទៀតទេនិងរកឃើញម្ចាស់ប្រាក់លៀនសម្រាប់ការប្រកួតម៉ារ៉ាតុងញយញយគួរឆ្វេងមួយវាយកែងវាយឆ្វេងមួយទៀតឌីម៉ាថយផុតក៏ស្រូវទេគាត់ឆ្វេងម្នាក់មួយពេញតែម្ដងគឺដាក់គ្នាទៀតចឡោចឡោមកទៅអ្នកទាំងពីរកំពុងតែគ្រឹះទៅវិញទៅមកមែនតើយើងតតខាងក្រោមញុលញុលអូយវត្តម្ដាយឲ្យផុតញុលមួយទៀតប្រងនឹងបុកកែងដូចគ្នាខាងបុកមុខណូតហើយស្ដាមមួយទៀតឌីម៉ាគាត់ឆ្វេងចាក់ខាងក្រោមរបស់ឌីម៉ាឌីម៉ាត្រូវវូនលើកតតមកជើងចូលវិញហើយយឹមតែខាងក្រោមបាទគូលូមកកែបត់ស្កាត់មែនតើកែបត់ពីខាងលើសងស្ដាំឆ្វេងវិញខោហើយខោស្ដាំនេះម៉ៃចូលឆក់ឆ្វេងម្ដាយទៀតគូនេះពិតជាស្វិតស្វាញមែនតើអត់មានណាមានព្រៀបជាងណាទេបាទកែបត់ពីខាងលើចុះក្រោមយឹមប្រើជង្គង់ឆ្វេងជង្គង់ស្ដាំទីមកតោះជង្គង់លោកកញ្ញាកដាជារិទ្ធជាយឹមខត់អ្នកទាំងពីរបន្តការប្រកួតទៀតអូកែងបាត់មួយទៀតគុនលួងអោនផុតអោនផុតជាបែបែអត់ថែមទេគឺរក្សាភាពថ្លៃថ្នូរដូចគ្នាណាថយហើយចូលចាប់ជើងបានចាប់ជើងបានកែងបាទកាកែងបុកត្រង់យកតែម្ដងពេលវេលាសល់12នាទីចុងក្រោយបាទ12នាទីជាងឆ្វេងតោះឆ្វេងមួយទៀតឌីម៉ាគាត់ឯងនាំតោះឆ្វេងវិញហក់បោះឆ្វេងកែងឆ្វេងអីយ៉ូយចប់ទឹកទី4អស់ចាមែនតើប៉ះជាមួយឃីមឌីម៉ាបាទឈ្មោះគាត់ពីមុនឃីមឌីម៉ាតែឥឡូវគាត់ដោដាក់ខុនឌីម៉ាតាមសម្បត្តិកំណើតអត្តសញ្ញាណប័ណ្ណទឹកទី5ចូលភ្លាមវត្តឆ្វេងម្ដាយភ្លាមគុនឌីម៉ាយ៉ាឆ្វេងស្ដាំមួយតតស្ដាំមួយទៀតគុនលួងឌីម៉ាចូលញុលឆ្វេងឆ្វេងឆក់ស្ដាំឡើងមួយជង្គង់គុនលោកជាញឹមប្រាជង្គង់បែកជាញឹមຕົកអ្នកទាំងពីរលោកអញ្ញាក្រាញែកបាទតែរៀនខែមវាបន្តិចដែរមិនអីទេបន្តការប្រកួតទៀតចោលឆ្វេងស្ដាំតតស្ដាំវាយឆ្វេងមួយទៀតអោហកតាមពលួងឌីម៉ាហកវិញឌីម៉ាដើរចូលបុកដើរចូលបុកចូលមកឆ្វេងបែរពេញតាមទ្រូងលើកបាត់រៀងប្រព្រោះប្រាច់ចង្គង់មួយទៀតឌីម៉ាចង្គង់ខ្លោះវិញពលួងចង្គង់ឌីម៉ាពលួងបាត់ចង្គង់ឌីម៉ាក៏បាត់ចង្គង់ដូចគ្នាយកដង្ហើមបាទចូលតតចាប់ជើងបានរុញចង្គង់មួយឯងល្អណាស់បាត់តាមឆ្វេងអស់ដូចទីហើយបាទអស់ដូចទីហើយឆ្វេងមួយដូរនឹងការតតស្កាត់គុនលួងអស់ដូចចាប់ជើងបានជាញឹមបាត់រៀងខ្លួនចង្គង់ឆ្វេងអូអូបុកនឹងលោកអញ្ញាកដាទៀតដល់2នាទីចុងក្រោយឌីម៉ាដើរចូលវិញម្ដងគាត់ឆ្វេងចង្គង់ឌីម៉ាចាប់បានដៃចាប់ខ្សែវាជាប់លោកអញ្ញាណាក៏ញែកដូចគ្នាឌីម៉ាគឺព្យាយាមដើរចូលហើយក៏ចាប់ទឹកទី5ល្មមទស្សនិកជនជាទីមេត្រីឆ្លងកាត់ការប្រកួតពេញ5ទឹកចៅក្រុមទាំង5រូបបានឲ្យពិន្ទុឈ្នះចាញ់មិនឯកកញ្ឆាន់ចៅក្រុម
ลูกซึ่งบนเทือนบ้านอ้อยปันตุ97ปีตัวหนึ่ง97ใบบังโกลคิวชายกรมลูกอินแคมรินบ้านอ้อยปันตุ97ใบตัวหนึ่ง97ปีบังโกลกระหอมชายกรมลูกเรียมกษัลบ้านอ้อยปันตุ97ใบตัวหนึ่ง97ปีชายกรมลูกจีรสุเพียบานอ้อยประตู98ตัวหนึ่ง97โดยขณีหนึ่งชายกรมจงกร้อยกิโลมอนสกอนบานอ้อยประตู98ตัวหนึ่ง97ได้โดยชนะลัตพลมันไอกระชันบุญมวยบานเตลกีฬาโกบองกอลคิวฟุนลุงเปเลบูรีรา